ឲ្យពូទៀតអាយ៉ាអានេះគេហៅគេអូនហ្នឹងគេហៅគេ កា ផ្កាយគេហ្នឹង ហ្នឹងអានេះមែន ហ្នឹងហើយផ្កាយគេហ្នឹង ហ្នឹងការរំ ផ្ការំផ្ការំ ហើយអានេះការលឿង ផ្កាលឿងអញ្ចឹងហ៎អាហ្នឹងអឺអឺមកមកមកតងអញ្ចឹងហ្មងមកកម្រងអញ្ចឹងហ្មង អាហ្នឹងទិញគេដែរណា ទិញគេដែរតែហ្មងអាហ្នឹងប៉ុណ្ណឹងគេលក់ហ្មង តើសួរមកខ្ញុំអី សួរម៉ាក់ញ៉ាំមើលមើលពូពមួយមើលម៉ានឆ្នាំហី 4ហើយ 4ឆ្នាំហ៎ បាទ មានឈ្មោះអីគេអូន តៃ ឈ្មោះតៃហ៎រដងលក់អឺហៅភ្ញៀវអញ្ចឹងអូនប្រាប់គេថាម៉េចពេលភ្ញៀវមកធ្វើដំណើរជិះឡានមកអញ្ចឹងអូនឯងហៅគេថាម៉េចថាពូពូមីងហ៎ អត់ទេហៅភ្ញៀវ ហៅភ្ញៀវហៅភ្ញៀវឲ្យថាម៉េចទៀតថាពូមីងជួយទិញផ្កាមួយកុំចិត្តដាច់ពេកហ៎ អត់ទេ ថាម៉េចចឹងមើលប្រាប់ពូតិចមើល អត់ហ៊ានចៃទេ ឥឡូវនិយាយមកទៅពូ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 ប្រាប់គេឲ្យថាអូនថ្ងៃមុននិយាយជាក់ឲ្យគេមកជួយទិញអូនច្រើនច្រើនណា អត់ចៃទេ ឡើយនិយាយទេតាតែកំពូហៅភ្ញៀវមកទិញច្រើនច្រើនអូខេ អត់ទេ តែពូមានភ្ញៀវច្រើនណាស់ណាតែលេងនិយាយមិនម៉ាត់ទេតាតែគេជួយទិញផ្កាទិញបានលុយទិញកទៅនិយាយទេតែនិយាយទេ អត់ហ៊ានចៃទេ អឺអត់ហ៊ាននិយាយទេបងប្អូនអើយគាត់អៀនដោយសារអីដោយសារតែប្រហែលថ្ងៃហ្នឹងគឺអូសអត់ផតវីដេអូគាត់គាត់ថាវីដេអូគាត់ឃើញនៅក្នុង Facebook រហូតដដែលដដែលពេកចឹងគាត់ខឹងម៉ាក់ប៉ាគាត់ថាផុសវីដេអូអូនធ្វើអីឲ្យលុបចោលទៅផុសដដែលដដែលពេកដល់ពេលចឹងហ្នឹងថ្ងៃហ្នឹងគាត់ឲ្យម៉ាក់ប៉ាគាត់ធ្វើផ្កាលក់ទេគាត់ខឹង ខ្លះណាអត់ខឹង ខ្លះណាស់អត់ខឹងទេអញ្ចឹងថ្ងៃហ្នឹងមិនខឹងឥឡូវឈប់ខឹងអីទេ ខឹងរឿងនេះ ឥឡូវឈប់ខឹងអីទេ ធ្វើប៉ា ឈប់ហ៎ឥឡូវឈប់អញ្ចឹងប្រាប់ប្រាប់តិចទេប្រាប់ប្រាប់អង្គពូមីងទៀតថាអង្គពូមីងជួយទិញផ្កាអូនផង អត់ហ៊ានចៃទេ អើនិយាយទេតាតានិយាយទេតាពូសំបតា ទេ ណាហើយចុះឥឡូវបានពូមីងស្រឡាញ់ច្រើនអញ្ចឹងអូនឯងសប្បាយចិត្តអត់ បាយ អើសប្បាយចិត្តអញ្ចឹងដកឡានមកដកទិញផ្កាហើយគេជួយទិញផ្កាមួយតាលឿន ទេ លឿនពូមីងជួយទិញផ្កាមួយលឿនអូយបងប្អូនហើយតានៅក្រៅគួរឲ្យស្រឡាញ់មែនតើបាទក៏មិនកំមើមនិយាយស្ដីអីនិយាយពីតុនភ្លុនហ្មងប៉ុន្តែ មិនបានទេតែមកចំថ្ងៃខឹងបងប្អូនអរគ្នាគាត់ឃើញនៅក្នុងវីដេអូគាត់នៅក្នុង Facebook ច្រើនពេកដល់ពេលអញ្ចឹងទៅអឺគាត់ខឹងបាម៉ាក់គាត់អត់ឲ្យធ្វើផ្កាលក់ទេបាទ ថាមួយឲ្យថាមួយមើល នេះបងប្អូនខ្ជូតទេណានៅក្រៅណា មកឲ្យថាមួយ ក៏មិនក៏មើមកមកថាពូមួយមកថាពូមួយមក ថាហើយយ៉ា នេះ ថាពីការអត់ឃើញផងហ្នឹង ថាមួយមក ថាមួយទៅខំប៉ុណ្ណឹងហើយខំប៉ោប៉ុណ្ណឹងហើយកុំឲ្យកុំឲ្យអន់ចិត្តថាមួយអើយ បាយអញឲ្យលុយ តើ អី ឲ្យលុយ អត់ឲ្យលុយ ឲ្យហើយឯងគេថាសុំតែមួយខ្សើទៀតទៅថាមួយដែរទៅ តើឲ្យលុយទៀត ឲ្យលុយទៀតបងប្អូនហើយតើឲ្យលុយទៀតមុខលុយបងប្អូនបងប្អូនចង់ចង់ឲ្យអូនថើបអីណាឲ្យលុយណាឥឡូវប្រាប់អង្គពូមីងទៅ បាយឲ្យលុយមកបានលុយទិញក អូបើតឲ្យលុយមកបានលុយទិញកណា អូនជួយលុបការអូនព្រីថាមកថាមកសិត15000ទេ5000បាន10000ក្បាលហ្នឹង នេះបងប្អូនអរគ្នាហើយគួរស្រឡាញ់មែនតើអ្នកកូនពៅក្នុងចំណោមបងប្អូន3នាក់ហើយកូនស្រីនេះអឺគាត់ពៅគេឲ្យបកែលក់ជាងគេមួយថ្ងៃអីចឹងគាត់លក់ផ្កានេះបើថាគាត់ចេញលក់គាត់លក់អស់លឿនជាងបងគាត់ហ្មងបាទសូមសរសើរមកសូមឲ្យឪពុកម្ដាយគាត់ក៏សូមសរសើរគាត់ដែរបើសិនជាឪពុកម្ដាយគាត់ចេញទៅលក់ខ្លួនឯងឲ្យភ្ញៀវគឺលក់អត់បានច្រើនដូចអូនស្រីនេះទេបាទដោយសារតែគាត់បកែហើយក៏មិនក៏មើមហើយគាត់ពាក្យសម្ដីគាត់និយាយទៅកាន់ភ្ញៀវទុនភ្លុន ខ្លះណាគេទិញ10000អីទៅ អូខ្លះថាគេទិញ10000ទៀតគេទិញ2ហ៎គេដោយសារតែអាណិតស្រឡាញ់អូនហ៎ 2 10000 អញ្ចឹងហ៎ប្រាប់គេថាម៉េចគេសួរថាម៉េច 2 20000 3 30000 3 30000ហើយថាមួយលក់មួយ5000សោះនេះ បើគេទិញ3ដល់10000 អូ ទិញ3 30000 អឺហើយបងប្អូនហើយអរគុណច្រើនបងប្អូនអរគ្នានេះបើចង់មកជួបគាត់ឯនៅអឺព្រំមុខ4នៅលើភ្នំការ៉េរំបងប្អូនអរគ្នាបាទខ្ជូតគួរឲ្យស្រឡាញ់ហើយបកែលក់ទៀតរស់រាយទៀតបាទបងប្អូនហើយតែនិយាយមិនស្រួលខឹងបាត់ហើយឥឡូវនេះថ្ងៃនេះមកចំថ្ងៃខឹងគាត់អត់លក់ផ្កាទេថ្ងៃនេះគាត់ខឹងបាត់ហើយថាឃើញក្នុងវីដេអូនៅក្នុង Facebook ច្រើនពេកបាទអញ្ចឹងបងប្អូនអរគ្នាកុំភ្លេចតាមដាននៅវីដេអូឃ្លីបទី2ជាមួយនឹងកិច្ចសុភារបស់ឪពុកម្ដាយគាត់ក៏ដូចជាក្មួយស្រីផ្ទាល់តែម្ដងនេះគឺជាឃ្លីបវីដេអូទី1ដែលមកជួបគាត់អឺសម្រាប់បងប្អូនឃើញទស្សនា លក់ទៀតតា លក់ទៀតដែរឥឡូវលក់ថាម៉េចឥឡូវលក់ថាម៉េចកាពូទៀតហ៎អូយចុកដៃណាស់បងប្អូនអើយអូយម៉ាងគីឡូអូនម៉ាងគីឡូ ជុំម៉ាក់ញ៉ាំមក សួរម៉ាក់វិញ អឺមកឥឡូវហៅអ៊ំពូមីងមួយមកអរគុណអ៊ំពូមីងដែលស្រឡាញ់ចូលចិត្តអូនតើលើកលើកដៃអរគុណ អត់ហ៊ានទេ មកបន្តិចមក មិញមកឃើញអូនជួយទិញអូនផងណាមើល តើប្រាប់ថាពូពូមីងបើឃើញអូននៅគិរីរម្យជួយទិញអូនផងលឿន អត់ហ៊ានចៃទេ អឺអៀនអញ្ចឹង លក់ដាច់មកណាគេឃើញជួយទិញមក តែគេឃើញគេជួយទិញហ្មងតាលឿន1 2 3តា អ៊ំពូមីង អ៊ំពូមីង ជួយទិញខ្ញុំហង ខ្ញុំទិញខ្ញុំផងអូននៅគិរីរម្យប្រុងមុខ4 អូននៅគ្រីក្រុមមុំពុក4 ប្រុងមុខ4ណាអូនខ្ជូតគួរឲ្យស្រឡាញ់ណាណាប្រាប់ពូមីង អូនជូតគួរស្រឡាញ់ណា ទិញអូន free ថាមួយ បងប្អូនទិញមួយអូន free ថាមួយ ទេ បងប្អូនទិញកម្រងផ្កាមួយ5000ទេកុំចិត្តដាច់អីពូមីងណាណានេះពូមីងទិញកម្រងផ្កាអូនមួយកុំចិត្តដាច់អីណាទេទេទេអឺបើលួងត្រូវនិយាយបើថាមកបខំឲ្យគាត់និយាយគាត់និយាយទេតែបើសិនជាដំណើរនៃការលក់របស់គាត់ហ្មងគឺតថាឃើញភ្ញៀវមករត់ទៅហ្មងប៉ុន្តែតតឡានឈប់មិញឪពុកម្ដាយគាត់បញ្ជាឲ្យតតឡានឈប់បានគាត់នេះអូប្រូចបាត់ហើយ បាទអញ្ចឹងបងប្អូនតាមដាននៅคลิปទី2នឹងមានខ្ញុំនឹងធ្វើកិច្ចសម្ភាសជាមួយឪពុកម្ដាយគាត់ក៏ដូចជាបងក្មួយស្រីផ្ទាល់តែម្ដងអរគុណច្រើន នៅកន្លែងទឹកជ្រោះមាន